បងប្អូនកំពុងស្វែងរកទូដៃសុវត្ថិភាពដែលមានភាពរឹងមាំហើយអាចការពារនៅទ្រព្យសម្បត្តិរបស់បងប្អូនយ៉ាងមានប្រសិទ្ធភាពមែនទេថ្ងៃនេះខ្ញុំមានទូដៃសុវត្ថិភាពមួយខ្នាតចង់ដឹងថាមានរូបរាងស្រស់ស្អាតបែបណាតោះមកមើលជាមួយខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំទូដៃសុវត្ថិភាពម៉ាកកូដវាទម្ងន់100គីឡូគឺជាទូដែកសុវត្ថិភាពបំពាក់ទៅដោយប្រព័ន្ធសាវវលគឺជាផលិតផលប្រទេសកូរ៉េសុទ្ធ100%សម្រាប់ទូខាងប្អូននេះផងដែរគឺយើងមានការធានារយៈពេល5ឆ្នាំទៅលើប្រព័ន្ធសោតែម្ដងហើយសម្រាប់ផ្នែកខាងក្រៅនៃទូគឺបងប្អូនអាចមើលបានគឺសភាពស្រស់ស្អាតខ្លាំងមែនទែនគឺយើងមានដៃកាច់បែបនេះយើងមានសាលកន្លែងលុកកន្លែងដៃកាច់បែបនេះហើយយើងប្រើដោយប្រភេទទឹកថ្នាំ powder coating ការពារស្នាមឆ្កល់ស្នាមប្រឡាក់បានយ៉ាងល្អតែម្ដងឥឡូវយើងចូលមកផ្នែកខាងក្នុងទាំងអស់គ្នាថាទម្ងន់100គីឡូមានសភាពស្រស់ស្អាតក៏ដូចជាធំទូលាយបែបណាអញ្ចឹងបងប្អូនគ្រាន់តែពវល់ឲ្យគ្រប់ជុំដែលបងប្អូនបានដាក់មកកាច់ដៃឡើងគឺបងប្អូនអាចបើកទ្វារទូបានហើយអញ្ចឹងសម្រាប់ផ្នែកខាងក្នុងនៃទូគឺបងប្អូនអាចមើលបានគឺមានសភាពធំទូលាយខ្លាំងមែនតើគឺយើងមានធ្នើមួយបែបនេះសម្រាប់ធ្នើនេះគឺបងប្អូនអាចតឡើងធ្លាក់បានតាមតម្រូវការរបស់បងប្អូនមានកែមួយនៅខាងក្រោមដើម្បីងាយស្រួលបងប្អូនរៀបចំឯកសារក៏ដូចជាមាសប្រាក់គ្រឿងអលង្ការនិងវត្ថុមានតម្លៃរបស់បងប្អូនទាំងអស់គ្នាហើយសម្រាប់នៅខាងក្នុងទ្វារគឺបងប្អូនអាចមើលបានគឺយើងមានកន្លឹះច្រើនខ្លាំងមែនទែនសម្រាប់កន្លឹះនីមួយៗមាំតាន់ការពារការកាត់ផ្ដាច់យ៉ាងល្អហើយសម្រាប់កម្រាស់សាច់ដៃនៃទ្វារគឺក្រាស់ល្អខ្លាំងមែនទែនហើយសម្រាប់ទូខាងប្អូនមិនត្រឹមតែអាចការពារនៅទ្រព្យសម្បត្តិរបស់បងប្អូនទេថែមទាំងអាចការពារនៅកម្ដៅភ្លើងបានរយៈពេល2ម៉ោងនៅសីតុណ្ហភាព1037អង្សាសេសម្រាប់បងប្អូនមានតម្រូវការទូដៃសុវត្ថិភាព100គីឡូនេះបងប្អូនអាច chat ចូល page ក៏ដូចជាតាម Telegram ដែលខាងប្អូនដាក់ខាងក្រោមបានជួបគ្នានៅវីដេអូក្រោយ bye bye.